តស្រាគិជនជាទីមិត្ត័យកម្ពុជានិងអង់គ្លេសបានបង្ហាញចំហរដូចគ្នាក្នុងការជួយសះឡើងវិញឲ្យកាន់តែប្រសើរឡើងចំពោះបញ្ហានៅប្រទេសមីជិតម៉ាការបង្ហាញចំហរដូចគ្នាបានធ្វើឡើងនៅក្នុងឱកាសប្រមុខការទូតកម្ពុជាអបាណិយរាមន្ត្រីប្រសខុនជួបពិភាក្សាកងងារជាមួយលោកស្រីអនុរដ្ឋមន្ត្រីកបរទេសនៃចក្រភពអង់គ្លេសនៅក្នុងកំឡុងពេលបំពេញទស្សនកិច្ចនៅប្រទេសចិនចក្រកម្ពុជា កំពតៀននឹងអង់ឡេនៅថ្ងៃទី11ខែមករាឆ្នាំ2022បានបានបញ្ហាជំហរដូចគ្នាក្នុងការស្ដារឡើងវិញឲ្យកាន់តែប្រសាឡើងចំពោះបញ្ហាដែលបានអូសបន្លាយនៅប្រទេសមីយ៉ាន់ម៉ាជំហរនេះបានបញ្បង្ហាញឡើងក្នុងឱកាសអបអនិជ្ជរមន្ត្រីប្រាក់សុខុនរដ្ឋមន្ត្រីការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាជួបពិភាក្សាការងារជាមួយលោកស្រី Amendah Maling អនុរដ្ឋមន្ត្រីការបរទេសនៃចក្រភពអង់គ្លេសទៅទួលបន្ទុកកិច្ចការអាស៊ី ក្នុងអំឡុងពេលនៃទស្សនកម្មរបស់លោកស្រីនៅប្រារិច្ចអ្នកចកកម្ពុជា Facebook របស់លោកប្រសុខុនបានបញ្ជាក់យ៉ាងដូចនេះថាដោយផ្អែកលើកិច្ចពិភាក្សាទ្វេភាគីយ៉ាងផុសផុលនៅព្រឹកថ្ងៃទី11ខែមករាកម្ពុជានិងចក្រភពអង់គ្លេសមានទស្សនៈនឹងចាក់ខុកវិស័យសរដៀងគ្នាច្រើនសម្រាប់ការអភិវឌ្ឍយើងបានលើកឡើងពីការប្រយុទ្ធប្រឆាំងនឹងជំងឺរាតត្បាតការចាប់យកឱកាសដើម្បីការស្ដារឡើងវិញឲ្យកាន់តែប្រសើរបញ្ហាមីចានមានិងការ ការបៀសិទ្ធិមនុស្សលក្ខណលក្ខវិបាកនៅមីយ៉ាន់ម៉ាបានកាត់ឡាងបន្ទាប់ពីរដ្ឋប្រហារទម្លាក់លោកស្រីអង្សាសុជាកាលពីខែគំភៈឆ្នាំ2021ក្រោយការបោះឆ្នោតវិបាកដែលបានប៉ះពាល់ដល់តំបន់អាស៊ានទាំងមូលនេះມັນត្រូវបានដោះស្រ័យចេញនោះទេនៅពេលដែលប្រុយណេធ្វើជាប្រធានអាស៊ានដោយសារគោលការណ៍គុងសុងស៊ីស5ចំណុចມັນត្រូវបានអនុវត្តដោយមីយ៉ាន់ម៉ាប៉ុន្តែដំណើរទស្សនកិច្ចរបស់សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានៅមីយ៉ាន់ម៉ានេះសប្តាហ៍មុននេះធ្វើ អវត្តនាភិបនៃកលការកងសងស៊ី5ចំណុចចាប់ផ្ដើមកាត់មៀនយោងតាមសេចក្តីប្រកាសបដាមេនរួមរវាងកម្ពុជានិងមីយ៉ាន់ម៉ាបញ្ជាក់ថាអវត្តនាភិបធំៗដែលគេເຄີຍមាននោះគឺមេដឹកនាំយោធាមីយ៉ាន់ម៉ាបានសម្រាប់បញ្ជាពេលបត់ឈប់បាញ់រហូតដល់ចុងឆ្នាំ2022ហើយអង្គភាពវិនិយោគភីកីពែព័ន្ធបញ្ឈប់ហ ংস ាខណៈកម្ពុជានិងមីយ៉ាន់ម៉ាក៏បានគ្រប់គ្រងឲ្យមានកិច្ចប្រជុំរវាងភីកីពែព័ន្ធដើម្បីសម្រាប់សម្មូលចំណុយមនុស្សធម៌សម្រាប់មីយ៉ាន់ម៉ា បានតាមឡឺនេះមេដឹកនាំកម្ពុជាយោធាមីយ៉ាន់ម៉ាក៏បានចេញមុខធានានិងស្របស្រួលដល់ដំណើរទស្សនកិច្ចរបស់ប្រេសិបិសេសប្រធានអាស៊ានឆ្នាំ2022ក្នុងពេលបំពេញភារកិច្ចនៅប្រទេសមីយ៉ាន់ម៉ាដើម្បីឲ្យបានជួបជាមួយនឹងភ្នាក់ងារពពាន់ទាំងអស់ផងដែរក្នុងជំនួបជាមួយអនុរដ្ឋមន្ត្រីការបរទេសចក្រភពអង់គ្លេសប្រមុខការទូតកម្ពុជាបានឆ្លៀតឱកាសនេះថ្លែងអំណរគុណដល់រាជរដ្ឋាភិបាលនិងប្រជាជននៃចក្រភពអង់គ្លេសដែលបានបង្ហាញ ចិត្តដល់ថ្លៃថ្លាចម្ពោះកម្ពុជាតាមលិជាចំនួនផ្សេងផ្សេងជាពិសេសការបរិច្ចាគបាក់សាំងលោកបន្តថាអាស៊ានត្រៀមខ្លួនរួចជាស្រេចដើម្បីបង្ការភាពច្រិតស្និទ្ធជាមួយចក្រភពអង់គ្លេសខណៈដែលទៅបានខ្លាយជាដៃគូសន្តិភាពថ្មីទី11របស់អាស៊ានកាលពីឆ្នាំមុនលោកស្រីអាមេនដាមីលីងបានសម្ដែងសេចក្តីសោមនស្សរីករាយដែលបានជួបសន្តិភាពជាមួយឧបនិការរដ្ឋមន្ត្រីប្រាក់សុខុនតាមនយោបាយ Twitter លោកស្រីថ្លែងថាក្នុងនាមជាដៃគូសន្តិភាព ថ្មីអង្គឡេបានបដិញ្ញាធ្វើការយ៉ាងចិតស្និទ្ធជាមួយប្រទេសកម្ពុជាក្នុងនាមជាប្រធានអាស៊ានឆ្នាំ2022ដើម្បីដោះស្រាយបញ្ហាប្រឈមដ៏ធំបំផុតរបស់តំបន់ជំរុញពាណិជ្ជកម្មនិងផ្ដោតអ្នកជំនាញចក្រភពអង្គឡេក្នុងការកសាងឡើងវិញឲ្យកាន់តែប្រសើរឡើង